អៃដោមអានតូលីបូរូវិចអៃករតូតវិសមាញ់នឹងពើញសមត្ថភាពនៃសហព័ន្ធរុស្ស៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាបានលើកឡើងក្នុងជំនួបវិភាសាកាងាជាមួយនឹងអៃដោមពងសៃពិសុតរដ្ឋមន្ត្រីក្រសួងព្រឹទ្ធបុរអលនយោបាយរដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021នេះថាចំណងតេកតងមិត្តភាពជាប្រពៃនេះរវាងប្រទេសទាំងពីរគឺមានតាំងពីដើមរៀងមកពិសេសការចូលរួមចំណាយរបស់រុស្ស៊ីដល់កិច្ចអភិវឌ្ឍកម្ពុជា នៅក្នុងពេលកម្ពុជាចូលប្រតិកម្មលំបាក់ចំណាយទៅអ្នកដំណងសេដ្ឋកិច្ចនៃរ៉ៃវត្ថុក្នុងការប្រស័យតាក់ទងរវាងវិស័យឯកជននៃប្រទេសទាំងពីរទូបីពេលក្លាស់ពីគីទាំងពីរត្រូវរៀបចំកិច្ចប្រជុំពីចំណាយដើម្បីសារទៅការរីករាយដាលនៃជំងឺកូវីដ19យ៉ាងក្តីតែការគាំទ្ររបស់រុស្ស៊ីចំពោះការចូលរួមរបស់កម្ពុជាក្នុងកិច្ចប្រឹងប្រែងព្រិច្ចកម្មសេរីសហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ី AEU នឹងការរៀបចំផែនប្រមព្រៀងស្តីពីការសម្រួលដល់វិនិយោគនិងសេវាអន្តរជាតិទាំងពីរព្រមទាំងផលិតផលរបស់រុស្ស៊ីគឺនៅតែបន្តការបំណុលមន្តម្ដាជំនួយបច្ចេកទេសតាមសំណព្អនិងដំណើការរបស់ពាណិជ្ជកម្មកម្ពុជាអៃដមក៏បានជំរុញផងដែរអំពីការកិច្ចសហប្រតិការពាក់ព័ន្ធទៅនឹងវ៉ាក់សាំងជំងឺកូវីដ -19 Sputnik V និងវ៉ាក់សាំងប្រភេទផ្សេងទៀតដែលបានអភិវឌ្ឍដោយប្រទេសរុស្ស៊ី អាយដលបានបញ្ជាក់ថាពិភពលោកនេះមិនអាចប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 បានជោគជ័យទាំងស្រុងទេប្រសិនបើយើងគ្មានវ៉ាក់សាំងហើយឫសគល់គ្មានរបៀបរៀបរយនៅពីក្រោយបញ្ហាវ៉ាក់សាំងនោះទេដែលឡែកនៅកម្ពុជាការគ្រប់គ្រងសភាពការនៃជំងឺកូវីដ -19 ពិតជាបានល្អប្រសើរពិសេសការគ្រប់គ្រងករណីឆ្លងចូលសហគមន៍ទាំងពីរប្រទេសការកលុំមកប្រកបដោយភាពជោគជ័យតាមរយៈបញ្ហាទាំងអស់នេះអាចបញ្ជាក់បានថារដ្ឋាភិបាលកម្ពុជាពិតជាមានសមត្ថភាពគ្រប់គ្រងក្នុងការបន្តគ្រប់គ្រងស្ថានភាពនៅក្នុងនេះតទៅមុខទៀត ពេលប៉ុនតឹងជំងឺโควิด -19 នេះដែរអៃដាមវង្សសីវិសុតបានថ្លែងថារដ្ឋាភិបាលកម្ពុជាបានសម្រេចជាគោលការណ៍ក្នុងការចាត់ទុកវ៉ាក់សាំងជាដំណរការជាយុទ្ធសាស្ត្ររបស់កម្ពុជាដើម្បីឈានទៅលុបបំបាត់ជំងឺโควิด -19 ព្រោះវ៉ាក់សាំងនេះមិនត្រឹមតែជួយការពារអាយុជីវិតប្រជាជននឹងអាចយកឈ្នះលើជំងឺโควิด -19 បន្តទៀតតែវាក៏បានផ្ដល់លទ្ធភាពដល់កម្ពុជាឲ្យអាចដំណើរការសកម្មភាពសេដ្ឋកិច្ចបានពេញលឹងឡើងវិញពិសេសដើម្បីផ្ដល់នូវទំនុកចិត្តដល់អ្នកវិនិយោគ ឲ្យហ៊ានមកវិទ្យុនៅកម្ពុជានឹងជាការតេកទាញវិទ្យុបានមតាមទៀតរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសយកគោលការណ៍បរិសកម្មដើម្បីអាចទិញនិងទទួលបានវ៉ាក់សាំងឲ្យបានឆាប់បំផុតទាំងវ៉ាក់សាំងដែលជាអំណោយរបស់ប្រទេសជាមិត្តនឹងតាមរយៈយុណេកាខូវ៉ាក់ព្រមទាំងវ៉ាក់សាំងដែលកម្ពុជាត្រូវទិញដោយខ្លួនឯងដើម្បីបំពេញការខ្វះខាតរាជរដ្ឋាភិបាលកម្ពុជាក៏កំពុងតែដំណើរការនៅផ្នែកការផលិតកម្មទិញវ៉ាក់សាំងសម្រាប់ឈានទៅអនុវត្តកម្មវិធី វកស្ងជូននបរជារដ្ឋកម្ពុជានៅវកស្ងឲ្យបានលឿននិងឆាប់រហ័សសមត្ថភាពនិងប្រសិទ្ធភាព